សូមគោរពនឹងជំរាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញានិងប្រិមត្តទាំងអស់គ្នាជាទីមេត្រីមិនចប់សោះមានរឿងអីទៀតហើយសុកសុកអ្នកនាងបិសូលីកាបង្ហោះសារប្រលះជនម្នាក់យ៉ាងធ្ងន់ធ្ងរប្រភព Facebook នេះបើយើងទៅតាមការដកស្រង់ទាំងស្រុងចេញពីពាក្យសម្ដីរបស់អ្នកនាងបិសូលីកាដោយនាងបានធ្វើការបង្ហោះជាសាធារណៈនៅលើបណ្ដាញសង្គម Facebook ថាចំណាយពេលអានបន្តិចទៅចង់ល្បីក៏ត្រូវតែរៀនប្រើខួរយកមកគិតដែរមុនអ្វីមួយកម្មវិធីឆ្លងប្រទេសមិនមែនមួយថ្ងៃថាទៅក៏ទៅបានទេយកខួរស្អីមកគិតដែរខ្ញុំកក់សំបុត្រកក់ហូតែលរួមទាំងណាត់ពេននៅថៃពិនិត្យពោះសួរថាខ្ញុំរៀបចំអស់ហើយហើយដឹងថាវាមានរឿងចឹងកើតឡើងឬទេហើយសម្រាប់អ្នកឯងខ្លួនឯងដឹងមុនអត់ថាថ្ងៃស្អែកអ្នកឯងជួបស្អីខ្លះអានន្តឪពុកម្ដាយអ្នកឯងខ្លះផងដែលខំរកលុយឲ្យអ្នកឯងរៀនរហូតចេះសរសេរបានប៉ុណ្ណឹងចេះពេកឡើងភ្លើអស់ហើយក៏មិញអ្នកឯងថាខ្ញុំកើតទុំខំផុសលើភេងដេកឈឺលើសាឡុងកើតទុករួចអាយជីផុសសបាយមិនដេកកើតទុំដោយផុសតាមភេងជាក់ស្ដែងខ្ញុំតែងតែលេង story តាមរយៈ IG រហូតមកឬក៏ធ្វើផ្លើមិនដឹងឬមិនដឹងពិតមែនទាំងเพจ official របស់ខ្ញុំទាំង IG របស់ខ្ញុំសុទ្ធតែ public ទាំងអស់មិនបានហាមឃាត់មិនអោយចូលមើលបានឯណាមិនដឹងបើហាមបានមិនមែនយកមកផុសទាំងអត់ខួរគិតបែបនេះទេទូនាទីខ្ញុំជាតារាចម្រៀងជាតារាសម្ដែងតែខ្ញុំសម្ដែងខ្ញុំច្រៀងក្នុងភារកិច្ចរបស់ខ្ញុំខ្ញុំគ្មានរឿងអីមកដល់ថ្នាក់សម្ដែងឲ្យអ្នកឯងមើលគ្រប់ពេលទេខ្ញុំក៏ចេះហត់ត្រូវការសម្រាកដែរម្ដាយខ្ញុំមានបញ្ហាមិនមែនម្ដាយអ្នកឯងវាអញ្ចឹងហើយតើបក្បាលអ្នកឯងចេះតែទៅបែបនេះម្ដាយខ្ញុំដឹងថាត្រូវគិតយ៉ាងម៉េចហើយមិនមែនអ្នកឯងមកជួយគិតឲ្យខ្ញុំទេសុខភាពកូនខ្ញុំក៏ខ្ញុំត្រូវគិតពីគេដែរឬក៏ត្រូវឲ្យខ្ញុំធ្វើបាបក្មេងទាំងមិនតាន់ឃើញពន្លឺថ្ងៃខ្ញុំដេកយំខ្ញុំដេកឈឺអ្នកឯងមកដេកជំនួសខ្ញុំមែនទេខ្ញុំមិនបន់អ្នកឯងទេតែកុំឲ្យសោះកុំឲ្យរឿងបែបហ្នឹងវាធ្លាក់ចំគ្រួសារអ្នកឯងវិញប្រយ័ត្នកម្មដោយសារតែការទៅចង់ល្បីរបស់អ្នកឯងហ្នឹងក្រែងអ្នកឯងមានម៉ែដូចគេដូចឯងដែរតើធ្វើភ្លើមិនដឹងឬក៏ភ្លើមែនហើយពួកខមមិនតែស្គាល់តាមនឹងក៏វាអញ្ចឹងដែរកម្មពៀវាមើលអត់ឃើញទេខំប្រឹងបានអីចង់ឲ្យគេសរសើរថាពួកអ្នកឯងឆ្លាតពួកអ្នកឯងក៏មានម៉ែដែរតើឬក៏ពួកតែស្គាល់នឹងកើតមកពីសត្វទេទៅនិយាយអីអត់កិនមិនចេះប្រើខួរខ្ញុំមិនដឹងថាអ្នកឯងប្រុសឬក៏ស្រីទេតែស្អីក៏ស្អីទៅព្រោះខ្លួនអ្នកឯងវាបង្កើតមកពីសត្វបាត់ទៅហើយអ្នកឯងប្រហែលធ្លាប់សម្ដែងដាក់គ្រួសារអ្នកឯងបែបនឹងហើយតែខ្ញុំមិនមែនអត់ឃ្លានមកសម្ដែងជាមួយគ្រួសារខ្ញុំដូចអ្នកឯងទេវាខំបង្កើត account នឹងសម្រាប់ផុសអញ្ចឹងហេប report account ម្នាក់មួយផងអ្នកទាំងអស់គ្នាអរគុណច្រើនគូបញ្ជាក់ផងដែរថានេះគឺជាការឆ្លើយតបទៅនឹង account Facebook មួយដែលធ្វើការផុសរូបអ្នកនាងបិសូលីកាព្រមទាំងបង្ហោះនៅខ្លឹមសារថា
សង្គមស្អីក៏មិនដឹងក្នុងចិត្តមនុស្សគិតស្អីក៏មិនដឹងគ្រាន់តែទឹកចិត្តស្រឡាញ់ម្ដាយក៏ជាការសម្ដែងពីបាក់ចិត្តឲ្យបាន5ថ្ងៃសិនទៅបានឬទេនៅក្នុង Facebook បង្ហោះប្រាប់គេគ្រប់គ្នាពិបាកចិត្តណាស់ដល់ថ្នាក់ឈឺដេកលើសាឡុងបាក់ទឹកចិត្តខ្លាំងណាស់ប៉ុន្តែនៅក្នុង IG ផុសតែភាពសប្បាយរីករាយសប្បាយក្អាក់ក្អាយស្ដាយចិត្តដែលខំស្រឡាញ់ខំជឿពិតជាកំសត់មែនក្នុងជីវិតអ្នកនាងអាចឈប់សំដែងមួយថ្ងៃបានទេបន្ទាប់ពីផុសភាពសប្បាយហើយផុសរូបទៅធ្វើបន់ធ្វើអីបើម្ចាស់ខ្លួននៅថៃកំពុងតែហាយសូវនឹងបើយកចិត្តទុកដាក់នឹងម្ដាយដូចអ្វីដែលផុសពិតមែនហេតុអ្វីបានជាទុកឲ្យម្ដាយរងសម្ពាធតែម្នាក់ឯងរហូតធ្វើបែបនេះបើសិនជាយកចិត្តទុកដាក់នឹងម៉ែដូចអ្វីដែលសរសេររាល់ថ្ងៃនេះប្រហែលជាមិនមានរឿងទាំងអស់នឹងកើតឡើងទេឬក៏អ្នកនាងរវល់តែសប្បាយនឹងភាពលោយឆាយរបស់ខ្លួនតែប៉ុណ្្នឹងទេមិនដឹងថាពីមុននឹងពិបាកចិនខ្មាស់គេដែលគេដឹងថានឹងគឺជាម្ដាយឬក៏ពិតជាពិបាកចិត្តចំពោះម្ដាយមែនចានេះគឺជាពាក្យពេចសាររបស់ជនដាលាក់ម៉ុងដែលសម្ដៅទៅលើពេចសូលីកាហើយពេចសូលីកាក៏មិនទុកមុខដែរគឺប្រលះ 100% តែម្ដងគឺគាត់បាននិយាយចំចំខ្លាំងខ្លាំងទៅលើជននោះចាហើយតេតងនឹងអត្តបទនេះដែរក៏សូមបញ្ចប់តែត្រឹមនេះអរគុណបងប្អូនទាំងអស់គ្នាសូមជួយ Subscribe និងរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតសូមអរគុណសូមគោរពលា